លោកជំទាវសុនសភឿនតំណាងរាជមណ្ឌលលោកក្រចេះនិងជាប្រធានក្រុមការងារសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនិងលោកជំទាវត្រឹងថាវិតំណាងរាជមណ្ឌលក្រចេះនិងជាអនុប្រធានក្រុមការងារសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៅថ្ងៃទី28ខែមិថុនាឆ្នាំ2023បានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយតំណាងគ្រូបង្រៀនគ្រូពេទ្យនិងថ្នាក់ដឹកនាំអនុសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តក្រចេះលោកជំទាវត្រឹងថាវិបានសម្ដែងនៅអំណរគុណចំពោះលោកគ្រូអ្នកគ្រូជាគ្រូពេទ្យនិងគ្រូបង្រៀនទាំងអស់ដែលជានិច្ចការបានលះបង់កម្លាំងកាយចិត្តនិងប្រាជ្ញាស្មារតីក្នុងការចូលរួមអនុវត្តនៅរាល់កំណែទម្រង់និងគោលនយោបាយរបស់រាជរដ្ឋាភិបាលដើម្បីប្រសិទ្ធភាពគុណភាពនៃការរៀននិងបង្រៀននិងការលើកកម្ពស់នៅសុខុមាលភាពសង្គមតាមរយៈការផ្ដល់សេវាសុខភាពតាមមូលដ្ឋានជូនប្រជាពលរដ្ឋលោកជំទាវសុនសភឿនបានថ្លែងនៅការកោតសរសើរដល់ក្រុមការងារជាស្ត្រីទាំងអស់ដែលបានខិតខំបំពេញតួនាទីនិងភារកិច្ចសម្រេចបានសមិទ្ធផលថ្មីៗជាបន្តបន្ទាប់រួមចំណែកធ្វើឲ្យសម្រេចបានជោគជ័យនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងនេតការទី6នេះលោកជំទាវសុនសភឿនបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវគោលនយោបាយនិងយុទ្ធសាស្ត្រដឹកនាំប្រកបដោយភាពត្រឹមត្រូវនិងត្រូវបានចូលរួមគាំទ្រយ៉ាងសកម្មពីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់រួមទាំងក្រមស្ត្រីធ្វើឲ្យប្រទេសជាតិបន្តរក្សាបាននូវសុខសន្តិភាពស្ថិរភាពនយោបាយធានាដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិមានការរីកចម្រើនការបង្ការទប់ស្កាត់ជំងឺ COVID-19 កំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការការរៀបចំដោយជោគជ័យនៅកិច្ចប្រជុំអាស៊ាននិងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមជាដើមអៃដាំសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់ប័ណ្ណសរសើររបស់រាជរដ្ឋាភិបាលកម្ពុជាជូនថ្នាក់ដឹកនាំនិងមន្ត្រីសុខាភិបាលនៃមន្ទីរពេទ្យកាល់ម៉ែតសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលមន្ទីរពេទ្យព្រះអង្គឌួងមន្ទីរពេទ្យគុណធបុប្ផាមជ្ឈមណ្ឌលជាតិគាំពារមេដានិងទារកនិងមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហង្សិនដែលបានរួមចំណែកក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ដោយស្មារតីទទួលខុសត្រូវខ្ពស់នៅក្នុងកម្មវិធីដែលបានរៀបចំឡើងនារសៀលថ្ងៃទី28ខែមិថុនាឆ្នាំ2023អៃដាមសាស្ត្រាចារ្យមុំប៊ុនហេងបានសម្ដែងនៅការកោតសរសើរចំពោះថ្នាក់ដឹកនាំមន្ត្រីសុខាភិបាលទាំងអស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជាពលរដ្ឋទូទាំងប្រទេសដែលបានចូលរួមសហការក្នុងការប្រយុទ្ធនឹងជំងឺ COVID-19 ព្រមទាំងធានាបាននូវការផ្ដល់សេវាសុខភាពជាសារវ័នទូបីជាទូទាំងប្រទេសបានរងនៅផលប៉ះពាល់ដោយវិបត្តិជំងឺ COVID-19 ក៏ដោយអនុរដ្ឋមន្ត្រីបានលើកឡើងថាសមិទ្ធផលដ៏ធំធេងទាំងនេះកើតចេញពីការដឹកនាំប្រកបដោយស្មារតីបុរេសកម្មចក្ខុវិស័យវែងឆ្ងាយឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាពិសេសការរក្សាបានសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់នឹងសวัสดิភាពសង្គមការគ្រប់គ្រងបានជំងឺ COVID-19 ការរក្សាកំណើនសេដ្ឋកិច្ចជីវភាពប្រជាជនរីកចម្រើនការលើកកម្ពស់កិត្យានុភាពកម្ពុជានៅលើឆាកតំបន់និងអន្តរជាតិតាមរយៈនយោបាយការបរទេសឯករាជ្យដោយផ្អែកលើច្បាប់អៃដាមបញ្ជាក់ថាព្រះរាជាណាចក្រកម្ពុជាបានរៀបចំធ្វើជាម្ចាស់ផ្ទះដោយជោគជ័យកិច្ចប្រជុំកម្ពុជាអាស៊ានឆ្នាំ2022ព្រមទាំងបានរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ក្នុងបរិយាកាសមហោឡារឹកអធិកអធមល្បីខ្ទោខ្ទាទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងតំបន់និងនៅលើសកលលោកដូច្នេះតម្លៃសន្តិភាពដែលកម្ពុជាកំពុងតែមាននិងខិតខំរក្សានៅពេលនេះគឺពិតជាកត្តាសំខាន់បំផុតដែលបងប្អូនជនរួមជាតិកម្ពុជាទាំងអស់ត្រូវតែចងចាំជានិច្ចនិងចូលរួមថែរក្សាការពារសន្តិភាពនេះឲ្យស្ថិតស្ថេរជាអមតៈអៃដាមសាស្ត្រាចារ្យបានវាតម្លៃខ្ពស់ចំពោះកិច្ចសហការយ៉ាងល្អរវាងអាញាធរស្ថាប័នពាក់ព័ន្ធនានាក្នុងការទប់ស្កាត់រាល់បាតុភិបអសកម្មទាំងឡាយដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងអាយុជីវិតរបស់ប្រជាពលរដ្ឋដោយបង្ក្រាបបានជាអតិបរមានៅការលក់ឱសថខ្លាំងៗការនាំចូលឱសថដែលពុំមានច្បាប់អនុញ្ញាតសេវាសុខាភិបាលខុសច្បាប់ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់
sẽ và sốc hợp hiếp xa thiết nạ căn đại tựa bàn tùm nục chất phí bà chí chún tại dương có trâu tay khách khóm phân rừng bằng thảm tiết chi bí xách khóm xa lạ thò vì chí chí vẹt át tạ chất đặc xa lột bốt rù rì rẻ tẹ bà có bà ca dọc chất tục đạ chung phút nẹ chung ngữ đại trở cá đâm bây ai nẹ tương nục căn tại bình chất nâng khóm trô sẽ và sốc hợp hiếp bà rô bọc dương thảm tiết អគ្គរដ្ឋបាលថ្មីរបស់មន្ត្រីប្រតិកម្មខេត្តក្រចេះបានសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពអៃដាំប៉ាន់សូសាប្រធានមន្ត្រីក្រសួងប្រតិកម្មនាថ្ងៃទី23ខែមិថុនាឆ្នាំ2023អៃដាំប៉ាន់សូសាបានគូបញ្ជាក់ថាវិស័យប្រតិកម្មត្រូវបានរដ្ឋាភិបាលកម្ពុជាចាត់ទុកជាវិស័យអធិភាពកលឹះមួយក្នុងចំណោមវិស័យអធិភាពផ្សេងៗទៀតសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិ កំណើនការងារការបែងចែកផ្លែផ្កាប្រកបដោយសមធម៌និងប្រសិទ្ធភាពព្រមទាំងរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនអាយដាំប្រធានមន្ត្រីបានកោតសរសើរនិងវានំលាយខ្ពស់ចំពោះអាជ្ញាធរខេត្តក្រចេះដែលតែងតែសហការល្អនិងគាំទ្រដល់ការអភិវឌ្ឍវិស័យពាណិជ្ជកម្មព្រមទាំងបានស្នើដល់មន្ត្រីមន្ទីរពាណិជ្ជកម្មនិងមន្ត្រីសាខាការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងការបង្ក្រាបការក្លែងបន្លំខេត្ត បន្តដើរតួនាទីលើការជួយផ្សព្វផ្សាយនិងចែករំលែកអំពីព័ត៌មានទីផ្សារក្តាប់និងតាមដានការវិវត្តនិងស្ថានភាពទីផ្សារការផ្តល់សេវាពាណិជ្ជកម្មនានាសម្រាប់ជួយគាំទ្រដល់វិស័យឯកជនឲ្យកាន់តែប្រសើរឡើងថែមទៀតជាពិសេសត្រូវបង្កើនការចុះត្រួតពិនិត្យគុណភាពទំនិញផលិតផលសវត្ថិភាពចំណីអាហារតាមទីផ្សារសាធារណៈសន្តាគារនិងភោជនីយដ្ឋាននិងការប្រកបអាជីវកម្មគ្រប់ភេទដែលទទួលបានការអនុញ្ញាតរួចរាល់ឲ្យមានប្រសិទ្ធភាពខ្ពស់ ដើម្បីការពារកិត្តិនាមដល់ភោផងរបស់ប្រទេសជាតិយើងរថយន្តដឹកជញ្ជូន230គ្រឿងដែលជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចជូនិងសម្ដេចគតិប្រិទ្ធបណ្ឌិតត្រូវបានប្រគល់ជូនដល់បណ្ដាកងឯកភាពនៃកងយុទ្ធពលខេមរៈភូមិន្ទស្របចំនួន62អង្គភាព ពិធីប្រគល់ទទួលរថយន្តនេះបានរៀបចំឡើងនៅពហុកីឡដ្ឋានជាតិមរតកដីជូថ្ងៃទី23ខែមិថុនាឆ្នាំ2023ក្រោមអធិបតីភាពអៃដាំអ្នកដំស្នីបណ្ឌិតហ៊ុនម៉ាណែតតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចជូនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រិទ្ធបណ្ឌិតជាមួយនឹងពិធីនេះអៃដាំបណ្ឌិតហ៊ុនម៉ាណែតសូមថ្លែងនៅក្តីរីករាយអបអរសាទរចំពោះការប្រគល់រថយន្តដឹកជញ្ជូនសរុបចំនួន230គ្រឿងដែលជាអំណោយដល់ថ្លៃថ្លារប
ប្រជាជនខ្មែរក្រុមហ៊ុនខ្មែរនិងពលរដ្ឋខ្មែរក្រោមការអំពាវនាវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីជួយដល់បណ្ដាកងឯកភាពនៃកងយោធពលខេមរៈភូមិន្ទដើម្បីជាការគាំទ្រដល់ការបំពេញភារកិច្ចរបស់កងទ័ពជាតិយើង ឯដាំហ៊ុនម៉ាណែតបានលើកឡើងថាក្នុងនាមសម្ដេចទាំងទ្វីសូមសម្ដែងនូវការអរគុណចំពោះសប្បុរសជនខ្មែរយើងទាំងអស់ដែលតែងតែបានខិតខំចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលតបតាមការអំពាវនាវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការគាំទ្រដល់កងយោធពលខេមរៈភូមិន្ទជាពិសេសក្នុងដំណាក់កាលដែលកងយោធពលខេមរៈភូមិន្ទកំពុងខិតខំពុះពៀសម្រាប់ឲ្យបាននៅដំណើរការកែទម្រង់របស់ខ្លួនសម្ដេចក៏សាងនិងពង្រឹងព្រៀបការពារជាតិ
phiếp nâng ca ạ phí vọt chiên. Ai đọc khôn mà nét, mình phá sát thá, tực chất nâng ca vi ca đọc bà bây thay thay ní cư chá ca cho rùm châm nay mùi dàng xâm khánh khôn nông niêm xâm hòa phùm kháy đại tăng tại ô bà thòm khôn trốp nay mùi than xâm phá đẹp chạm bách. Ai đọc con tốp, đâm bây ai con tốp, ai prao prao xâm mặt phiếp châm niên bà cọp đòi bà sát phiếp khôn nông ca nà vọt cụ phí rạc chạm bách châm phù múc rùm tiàng khôn nông bà tập bạch ca châm nuôi mùi xa nâng sân cụ rùm hòn trái có đôi chìa đảm bệnh lại tốp châm phút đâm mạc ca tùm nợp cám sở hợp tạm ca áp hiệu vật ở rình châm rãn ở rộ bọc bạc tế chiên. Còn tốp ca tranh phí bạc trị chún nâng thua vầy vầy đảm bệnh sẽ đầy sốc ở rộ bọc bạc trị chún. Hai bạc trị chún vinh cư chìa bạc hộp này ca phục cụt cùng cầm lắng tên cầm lắng tốp nâng cầm lắng phỏa phía. Mùi bình tiết, ông nói đất lại thả lãnh có bàn cho lộ bàn chàng phong đài âm phí châm nòng xa mở kịp hiếp nâng xâm phôn bê trái phiếp chất nất ở viên con tốp nâng phải trị chun đại chế mưu thang cực nê khuyên ca phí chết ở bọc phải trị chun.
អាយដាមហ៊ុនម៉ាណែតសូមចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាអំពាវនាវលើកទឹកចិត្តដល់សប្បុរសជនគ្រប់មជ្ឈដ្ឋានសូមបន្តរួមចំណែកអនុវត្តកតាបកិច្ចការពារជាតិដល់ពិសិដ្ឋរបស់ពលរដ្ឋដោយចូលលើមូលដ្ឋាននៃខឿនការពារជាតិរបស់ប្រជាជននេះឲ្យបានកាន់តែសកម្មបន្ថែមទៀតដើម្បីជួយប្រយោជន៍យុទ្ធសាស្ត្រយូរអង្វែងជាពិសេសបម្រើដល់ការកែទម្រង់កងយុទ្ធពលខេមរៈភូមិន្ទដែលជាកម្លាំងស្នូលនិងឆ្អឹងខ្នងន
លោករដ្ឋមន្ត្រីទូតទេសនិកជនព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិខណៈនេះនឹងខ្ញុំក្រុមការងារសូមអគុណសូមជម្រាបលា